អនុញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីម៉ៃរួយត្រៀមសម្ពោធคลองទ្វាទីអារាមមួយនៅឯខេត្តខេត្តបន្ទាយមានជ័យក្រោយស្ងប់កូវីដ19យោងតាមការបង្រោះនៅលើเพ يج ផ្សាយការរបស់ម៉ៃរួយបានសរសេររៀបរាប់ឲ្យដឹងអំពីការសាងសង់คลองទ្វាវត្ត1មានឈ្មោះថាពុទ្ធិសីមាรามស្ថិតនៅភូមិជោគជ័យឃុំអូបីជន់ ខេតបន្ទេមានចិត្តដោយសំណេបបង្ហាញថាក្លងភឿវត្តដែលបានកសាងដោយក្រុមហ៊ុន Rui Infinity bì bì bòm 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 Co Ltd អស់ទឹកប្រាក់ចំនួន27500ដុល្លារបូកនឹងលុយ7200ដុល្លារបន្ថែមមួយចំនួនទៀតតិញដីជុំវត្តបានកសាងរួចរាល់ជាស្ថានភាពហើយរងចាំ virus កូវីដ -19 ជប់នឹងធ្វើការសម្ពោធរួមគ្នាម៉ែរួយសូមអនុមោទនា បនជួនដល់គ្រប់គ្រប់គ្នាសាធុសាធុទទូលកុសលផលបនស្មើស្មើគ្នា Love you all Mae Rui Queen of Universe Rui Infinity តាមអវ័យដែលទទូលបាននេះគឺជាលឺកទី10ហើយផ្នែកការងារជួយដល់វិស័យពុទ្ធសាសនាឲ្យរីកចម្រើនរបស់ Mae Rui និងក្រមការងារ អំពើបនទាំងនេះហើយធ្វើឲ្យម្នាក់ម្នាក់មានចិត្តជ្រះថ្លាធ្វើໄວចេះតែបានជោគជ័យជាពិសេសបងប្អូនអ្នកភូមិន IA ខេតបន្ទាយមានជ័យនៅអារាមខាងលើមានអារម្មណ៍និងសំឡេងរីករាយជាមិនខានក្រោយបានសមិទ្ធផលថ្មីក្នុងភូមិឋានគួររំលឹកដែរថាអ្នកគ្រូរួយជាម្ចាស់ក្រុមហ៊ុនគ្រឿងសំអាងរួយ Infinity Co Ltd ដែលមានលេខស្នាមថាមៃរួយ បានផ្លាស់ប្តូរជីវិតយ៉ាងឆាប់រហ័សត្រឹមតែរយៈពេលមួយឆ្នាំអាយកោសាងជីវិតថ្មីដោយមិនគួរអោយជឿ មកដល់ពេលនេះម៉ែរួយមានក្រុមហ៊ុនមួយដល់3ឈ្មោះមានលុយឡានវិឡាដល់ស្កឹមស្កៃមានគេឈ្មោះដល់3លបាញ់មានអ្នកគ្រប់តរក្នុងហ្វែងស្រឡាញ់ចូលចិត្តជាច្រើនម៉ែរួយមានឈ្មោះរបីយ៉ាងខ្លាំងទៅលើការបង្រៀនច្បាប់ស្រូបទៀងពង្រឹងផ្លូវចិត្តមនុស្សលុបបំបត្តិការបាក់ទឹកចិត្តជួយឲ្យមនុស្សរឹងមាំក្លាហានជំនះរាល់ឧបសគ្គដែលកើតឡើងចំពោះមុខឲ្យឈានតរគោលដៅដល់ធម៌បំផុតរបស់ខ្លួន ម ай រួយជាមនុស្សដំបងកែដែលជាអ្នកហ៊ានចែករំលែកច្បាប់សរុបទេងដំបងកែនៅក្នុងប្រទេសកម្ពុជាអាចនិយាយថាអ្នកគ្រូមានភាពក្លាហាននឹងតាំងចិត្តខ្ពស់ទោះបីគេជេថាឡបថាឈួតក៏អ្នកគ្រូនៅតែបង្រៀនចែករំលែកច្បាប់សរុបទេងក្នុងថ្នាក់ដើលអ្នកយកច្បាប់សរុបទេងផ្សេងផ្សេងមិនហ៊ានចែកចែករំលែកដោយអ្នកគ្រូរួយទេ